ទី1ដែលមានព្រះនាមថាអញ្ញាកោណ្ឌញ្ញៈញាតិញោមអញ្ញាកោណ្ឌញ្ញៈនេះគឺជាព្រះអរហន្តមួយអង្គដែលត្រាស់ដឹងបន្ទាប់ពីព្រះពុទ្ធជាម្ចាស់សម័យកាលដែលព្រះដ៏មានពភិកព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណគឺព្រះអង្គមានតែបុគ្គលឯកលើលោកបានន័យថាក្នុងកាលនោះលើពិភពលោកទាំងអស់មានតែព្រះសម្មាសម្ពុទ្ធមួយព្រះអង្គគត់ដែលមាននាមថាព្រះអរហន្តញាតិញោមដែលសូត្រណាអិតិបិសោភគវីអរហង្គសម្មាសម្ពុទ្ធោចេះគ្រប់គ្នាណាញាតិញោមប៉ិនមិនសូវយល់មែនទេញាតិញោមហ្នឹងហើយប៉ុន្តែតាយល់មិនសូវថាទេណាថាតែយាយយាយមិនសូវយល់បាទអញ្ចឹងមានតែព្រះអរហន្តតែមួយអង្គគត់កាលនោះណែនិយាយអំពីអញ្ញាកោណ្ឌញ្ញៈញាតិញោមពេលដែលបានស្ដាប់ពធព្រះអង្គនៅនឹងព្រៃអិសិបតនមិកទាយវ័នបានស្ដាប់ធម៌ហើយសម្រេចធម៌កាលនោះមានតែពីរអង្គគត់ញាតិញោមក្នុងថ្ងៃ15កើតពេញបរមីខែអាសាឍដែលយើងទៅតែហើយថ្មីថ្មីហ្នឹងថ្ងៃ15កើតដែលធ្វើអាសាលហបូជាខ្លះក៏ធ្វើខ្លះក៏មិនដឹងរឿងទៅខ្លះក៏ប្រឹងធ្វើខ្លះក៏ខ្ជិលធ្វើទៅណាញាតិញោមប៉ុន្តែនិយាយអំពីកោដញ្ញៈព្រាមនេះញាតិញោមគាត់កើតជាកូនមហាសាលមួយរូបនៅនឹងស្រុកមួយឈ្មោះថាតនក្រៀមជាប់នឹងទឹកដីរបស់ក្រុងកបិលភ័ស្ញាតិញោមក្រុងកបិលភ័ស្គឺជាស្រុកកំណើតរបស់បិតារបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ពុទ្ធបិតាពេលដែលកើតកោដញ្ញព្រាមនឹងកើតមកក្នុងត្រកូលនឹងញាតិញោមឪពុករបស់គាត់ពូកែខាងវេទមន្តទុទីលក្ខណៈញាតិញោមចេះត្រៃវេទណាឪពុករបស់គាត់ត្រៃវេទនឹងប្រកែទីលក្ខណៈមនុស្សបើថាមនុស្សសំពះឲ្យធ្វើភ្នែកព្រឹមព្រឹមរៀងល្ងុយចឹងគេដឹងឡើយញាតិញោមដឹងដល់អូយាយបែបរល្ងុយភ្នែកព្រឹមព្រឹមញាតិញោមណានឹងគេដឹងចឹងគេចេះទីលក្ខណៈមនុស្សអញ្ចឹងញាតិញោមហើយបើមនុស្សនឹងដើរមកធ្វើដំណើររៀងប៉ាំងខ្ញើកប៉ាំងខ្ញើកមកបែបតំណងខឹងមនុស្សនឹងដើររៀងសខើញសម្ពុតតិចណាញាតិញោមអូបែបតំណងយាយនោះអញ្ចឹងគេអាចដឹងលក្ខណៈមនុស្សអញ្ចឹងហើយពេលដែលនិយាយជាមួយយើងគេដឹងលក្ខណៈនឹងចេះត្រៃវេទញាតិញោមចេះទីលក្ខណៈមនុស្សណែនិយាយអំពីកុមារកោណ្ឌញ្ញៈនេះញាតិញោមពេលដែលកើតជាមួយឪពុកអ្នកចេះដូច្នោះត្រូវបានរៀនពីសំណាក់លោកឪពុករបស់គាត់នៅនឹងស្រុកតូនវត្ថុហ្នឹងឬហៅថាតូនអ្នកក្រៀមហ្នឹងរៀនចេះចប់ត្រៃវេទខ្លាំងដូចបៃតាអញ្ចឹងញាតិញោមខ្លាំងដូចឪពុកអញ្ចឹងរហូតដល់ពេញរូបពេញរាងពេញកន្លោះទៅដើរទុះទាយគេវាត្រូវអើយត្រូវអត់មានខុសទេញាតិញោមយើងគ្រូទាយសម័យបច្ចុប្បន្នទីក្រណស្តៀងស្តៀងភូតពាក់កដាលពិតពាក់កដាលមិនសូវប្រកបដែរទេណាញាតិញោមតែកោណ្ឌញ្ញៈគឺទាយអត់ខុសទេញាតិញោមរហូតដល់ព្រះបរមពោធិសត្វនៃយើងដែលព្រះអង្គបានប្រសូតឡើងក្នុងលោកកាលនោះព្រះអង្គប្រសូតបានត្រឹម5ថ្ងៃត្រូវបិតារបស់ព្រះអង្គព្រះនាមសិរីសុធោទនៈបានកោះអញ្ជើញព្រាមរហូតដល់107រូបញាតិញោមព្រាមដែលចេះទីទាំងអស់ហ្នឹង107រូបក្នុង107រូបនោះមានកោណ្ឌញ្ញព្រាមមួយដែរអ្នកគាត់បានទៅក្នុងវាំងគេដែរណាញាតិញោមគាត់ប្រកែហើយព្រះមហាក្សត្រដើរកោះហៅឲ្យអាមាត្យកោះហៅព្រាមទាំង107រូបនោះចូលព្រះបរមរាជវាំងដើម្បីទាយលក្ខណៈថ្វាយចំពោះព្រះបរមពោធិសត្វហើយប្រសិទ្ធនាមព្រះបរមពោធិសត្វជាឈ្មោះអ្វីប្រកាសឡើងក្នុងលោកស្រាប់តែមកប្រជុំគ្នាញាតិញោមព្រះមហាក្សត្រព្រះអង្គធ្វើការសម្រាញ់យកនៅព្រាមណាដែលទីពិតប្រកបជាងគេបើសិនជាទាយរៀងស្តៀងស្តៀងអត់ឲ្យនៅទេញាតិញោមឲ្យពិសាភោជនាអាហារហើយត្រឡប់ទៅផ្ទះវិញទៅអញ្ចឹងសម្រាញ់ទៅសល់តែ8ព្រាមហ្នឹងណាញាតិញោម8រូប8រូបហ្នឹងដែលទីប្រកបទេទីត្រូវទីអត់មានប្រឆិតទេទីត្រូវត្រូវបានសម្រាញ់ទុកសល់តែ8នាក់ហ្នឹងឯងញោមញោមអើយស្ដាប់បានទេហ្នឹងហើយទ្រាំតិចទៅញោមយ៉ាងច្រើនណាស់ម៉ោង2ដល់10ចប់ហើយហ្នឹងហើយអញ្ចឹងសម្រាញ់យកទៅញាតិញោមនៅសល់តែ8ព្រាម8នាក់ 8នាក់នឹងមានឈ្មោះរាមព្រាមមានឈ្មោះថិជ្ជៈព្រាមមានឈ្មោះភោជ្ជៈព្រាមមានឈ្មោះសុជាតិតិមន្តីព្រាមមានឈ្មោះសុតតៈព្រាមនិងមានឈ្មោះកោនដញ្ញព្រាមកោនដញ្ញព្រាមនឹងក្មេងជាងគេញាតិញោមស្ដាប់តើអានេះយាយហ្នឹងហើយកោនដញ្ញព្រាមនឹងក្មេងជាងគេណែនិយាយដល់ពេល8រូបនឹងដល់ពេលត្រូវទាយលក្ខណៈរបស់ព្រះបរមពោធិសត្វពេលដែលទាយលក្ខណៈរបស់ព្រះបរមពោធិសត្វញាតិញោមព្រាម7រូបមានរាមព្រាមថិជ្ជព្រាមជាដើមលើកម្រាមដៃ2ញាតិញោមដែលឃើញគំនូហ៎ញោមយាយញោមដែលឃើញគំនូហ៎ដែលឃើញព្រាមលើកម្រាមដៃ2អញ្ចេះដែលឃើញញាតិញោមដែលឃើញអត់ចេះដែលបែបដែលមើលមិនដឹងដែលមិនដែលទៅពហិទៅសាលាឆាន់អីញោមសង្កេតមើលឃើញគេគូរូបព្រាម8នាក់មានព្រាម7នាក់លើកម្រាមដៃ2ហ្នឹងណាញាតិញោមព្រាម7នាក់លើកម្រាមដៃ2ដោយទាយថាទី1ម្រាមដៃ2ហ្នឹងម្រាមដៃ1ដែលប្រកាសថាទី1បើព្រះរាជបុរសនេះនៅគ្រប់គ្រងរាជសម្បត្តិគឺពិតជាបានតំណែងជាស្ដេចចក្រពត្តិត្រាធិរាជ2បើសិនជាព្រះរាជបុរសនេះលោកចេញទៅសាងបព្វជិពិតជាបានត្រាស់ជាព្រះពុទ្ធឯកលើលោកទាំង7រូបហ្នឹងលើកម្រាមដៃ2ដូចគ្នាទាយ2 2អញ្ចឹងដូចគ្នាញាតិញោមអត់មានខុសទេមិនមែនជាលឺគេកើតគេដែរទេណាញាតិញោមលឺលិចលេងគេដែរមិនមែនទេគឺវ័យកលាគុណគូទៅឃើញអញ្ចឹងមែនដូចគ្នាឃើញអញ្ចឹងមកតែដោយឡែកកោនដញ្ញព្រាមក្មេងជាងគេញាតិញោមព្រាមដែលនៅកន្លោះក្មេងជាងគេមិនទាន់មានប្រពន្ធដែលអាត្មាលើកឡើងព្រះអរហន្តមួយអង្គបាញ់មិញហ្នឹងនេះកោនដាញ់នេះក្មេងជាងគេលើកតែម្រាមដៃមួយឯងដែលឃើញគំនូអត់ក្មេងជាងគេលើកតែម្រាមដៃមួយទេថាព្រះរាជកុមារនេះគឺមិនបាននៅគ្រប់គ្រងរាជសម្បត្តិទេពិតជាបានត្រាស់ជាពុទ្ធនៅលើលោកពិតប្រកបមែនអ្នកញាតិញោមមែនគាត់ទាយមកអញ្ចឹងគាត់ថាពិតជាបានត្រាស់ជាពុទ្ធមែនទៅបានព្រះរាជបិតារបស់ព្រះអង្គញាតិញោមសួរថាតើហេតុអ្វីបានព្រះកុមាររបស់យើងចេញទៅសាងពភ្នោះបួសជាបព្វជិតថាដោយមានអាការៈឃើញមនុស្សចាស់ឃើញមនុស្សឈឺឃើញមនុស្សស្លាប់ឃើញអ្នកបួសបានចេញទៅសាងបព្វជិបានទៅបានដែលព្រាមទាយហើយញាតិញោមធ្វើឲ្យបិតារបស់ព្រះបរមពោធិសត្វមានចិត្តមួយតក់ស្លុតខ្លាចបុតចេញទៅសាងភ្នោះបួសជាបព្វជិតមិនបាននៅគ្រប់គ្រងរាជសម្បត្តិជាស្ដេចចក្រពត្តិត្រាធិរាជសង់ប្រាសាទ3ប្រាសាទញាតិញោមសម្រាប់រដូវទាំង3រដូវលំហើយរដូវល្ងារដូវក្តៅអីចឹងទៅទៅក្រោយមកទៀតមិនអាចយកនៅជំនះចិត្តរបស់ព្រះបរមពោធិសត្វបានព្រះអង្គក៏ចេញទៅសាងបព្វជិទៅញាតិញោមនាពាក់កណ្ដាលត្រៀតតែមុននឹងព្រះអង្គចេញទៅសាងបព្វជិពេលដែលទៅជាមួយនឹងកណ្ដកៈអសរិយសេះនិងជាមួយនឹងឆានអាមាត្យរំលងត្រឹមតែខ្លោងទ្វាមាមកចង្អុលប្រាប់ណែសទ្ធត្ថទៅណាហ្នឹងថាយើងទៅបួសណែអ្នកឯងទៅបួសធ្វើអីឆោតទេ7ថ្ងៃទៀតស្ដេចចក្រសម្បត្តិទាំងមូលធ្លាក់មកដល់អ្នកឯងហើយទៅបួសធ្វើអីទៅបានព្រះអង្គថាយើងមិនត្រូវការទេសម្បត្តិស្ដេចចក្រត្រូវការការស្វែងរកនៅសេចក្តីសុខតែមួយគត់គឺស្ងប់នៅក្នុងឯកន្តបរមសុខពោលគឺព្រះនិព្វានចេញចាកកាមតងទៅបាត់ទៅញាតិញោមហោះដោយសេះញាតិញោមកណ្ដកៈសេះរបស់ព្រះអង្គហ្នឹងកណ្ដកៈហ្នឹងកើតដំណើរជាមួយនឹងព្រះបរមពោធិសត្វចំណែកឆន្ទមាត្រកើតដំណើរជាមួយនឹងព្រះអង្គដូចគ្នាញាតិញោមហោះឡើងរំលងនគរ3ទៅដល់ទៀបស្ទឹងមួយឈ្មោះស្ទឹងនេរញ្ជរានឹងឯងទៅបានព្រះអង្គសាងពភ្នោះនៅទីនោះទៅណែនិយាយអំពីកោនដាញ់ញាតិញោមត្រឡប់ពីព្រះបរមរាជវាំងវិញដោយមានកតិកាសញ្ញាជាមួយនឹងព្រាមទាំង7រូបទៀតថាឥឡូវនេះយើងមានភ័ព្វសំណាងហើយគាត់បីចេញទៅបួសជាមួយព្រះបរមពោធិសត្វពេលដែលព្រះអង្គចេញសាងពភ្នោះយើងក៏បីទៅបួសជាមួយព្រះអង្គពិតជាបានត្រាស់ដឹងនៅធម៌ជាមួយព្រះអង្គហើយណែនិយាយអំពីព្រាម7នាក់ទៀតញាតិញោមព្រាមចាស់ចាស់ហើយអាយុ70អាយុ80អីហើយ តូចចិត្តខ្លួនឯងណាញាតិញោមអើឥឡូវនេះរាជបុរសលោកនៅតូចសោះឯខ្ញុំឯណាចាស់តរុនតរីហើយធ្វើយ៉ាងម៉េចទៅអាចទៅបួសតាន់ព្រះអង្គទៅណោះឥឡូវមានតែផ្ដាំកូនប្រាប់កូនកូនណាពេលដែលព្រះសទ្ធត្ថកុមារចេញសាងប្រភ្នោះចូលកូនឯងទៅបួសតាមព្រះអង្គគាល់បំរើព្រះអង្គដើម្បីបានត្រាស់ដឹងនៅធម៌ជាន់ខ្ពស់ញាតិញោមគាត់ផ្ដាំកូនគាត់អញ្ចឹងគាត់ស្ដាយព្រោះខ្លួនគាត់ចិត្តដាច់ខ្យល់ហើយមិនដឹងថ្ងៃណាក្រែងលោមមិនទាន់ព្រះសទ្ធត្ថកុមារលោកចេញទៅបួសតែកោនដញ្ញព្រាមអត់ផ្ដាំកូនទេព្រោះគាត់អត់កូនញាតិញោមគាត់ដើរបបួលកូនរបស់ព្រាមដែលស្លាប់ទៅទាំងអស់ហ្នឹងព្រាមដែលស្លាប់អស់បន្សល់កូនមានឯណាបានតែកូន4នាក់ញាតិញោមកូនព្រាមក្រៅពីហ្នឹងគេមិនរួមចង់បួសជាមួយអីបួសបានតែកូនព្រាម4នាក់ប៉ុណ្ណោះអញ្ចឹងរួមជាមួយនឹងកោនដេញហ្នឹងបាន5រូបឲ្យឈ្មោះថាបញ្ចវគិដែលលឺអត់យាយដែលលឺឈ្មោះបញ្ចវគិអត់ដែលបើដែលក៏ដែលទៅណាញោមណាហើយអត់ក៏អត់ទៅស្ដាប់ទៀតទៅដឹងហើយណាញោមមែនអត់ញោមយាយសន្យាកុំងក់បើថាភ្នែកល្ងុយរកជើងធូបមកទល់ញាតិញោមកុំឲ្យបិទឲ្យសោះតែបិទនឹងប្រយ័ត្នកុនញាតិញោមតើពេលបានទៅបួសញាតិញោមដល់និយាយអំពីព្រះបរមពុរិស័ទលោកចេញសាងបព្វជិហើយទាំង5រូបនេះបួសមិនមែនលក្ខណៈបួសជាបព្វជិតទេមិនមែនជាបួសដោយប្រសង់សពថ្ងៃទេណាញាតិញោមបួសរបៀបជាស្លៀកពាក់ស្បែកខ្លាស្លៀកពាក់ជារូបតបោះមិនមែនជាលក្ខណៈបព្វជិតទេហើយ5រូបនឹងបួសហើយមានកោនដៃនឹងដឹកនាំញាតិញោមដឹកនាំដើររកព្រះបរមពុរិស័ទតើព្រះអង្គសាងប្រភ្នោះព្រះអង្គនិមន្តទៅណាព្រះអង្គលោកនិមន្តទៅកាន់ដែនមគធរដ្ឋទៅដល់ដែនមគធរដ្ឋមិនទាន់បានត្រាស់ដឹងធម៌ផងជួបប្របាទពំពិសាញាតិញោមជួបព្រះបាទពំពិសាព្រះបាទពំពិសាសួរនាំទៅដឹងតែជាកូនសក្យបុត្រនៃនគរកបិលលវត្ថុបុរីទៅបានសន្យាជាមួយថាឥឡូវហ្នឹងចូលលោកសឹកអំពីបព្វជិតវិញមកខ្ញុំនឹងចែករាជសម្បត្តិម្នាក់ពាក់កណ្ដាលឃើញភ្លាមស្រឡាញ់ផ្លែតញាតិញោមតែព្រះអង្គអត់ទាន់បានត្រាស់ដឹងទេទៅតែបានសាងប្រភ្នោះហើយបាននិមន្តទៅកាន់ទីនោះទៅបានព្រះបរមពុរិស័ទព្រះអង្គមិនទាន់បានត្រាស់ដឹងនៅធម៌នោះព្រះអង្គបានត្រាស់តបថាបពិតមហារាជតាមពិតទៅមិនប្រាថ្នាអីដើម្បីចែករាជសម្បត្តិទេបើសិនជាទូលបង្គំចង់បានទ្រព្យសម្បត្តិដូច្នោះមិនមែនទូលបង្គំសុខចិត្តលះទ្រព្យសម្បត្តិដើម្បីចេញសាងបព្វជិឡើយអញ្ចឹងអត់ត្រូវការរាជសម្បត្តិរបស់មហារាជពាក់កណ្ដាលអីទេណែនិយាយអំពីប្របាទពំពិសាញាតិញោមលើតែព្រះបរមពុរិស័ទព្រះអង្គទ្រង់ត្រាស់ដូច្នោះក៏គិតថាអោបើសិនជាព្រះអង្គបានសម្រេចធម៌ជាន់ខ្ពស់សូមព្រះអង្គយាងមកត្រាស់ខ្ញុំព្រះអង្គប្រោះខ្ញុំព្រះអង្គជាមុនផងព្រោះអីខ្ញុំព្រះអង្គរងចាំពេលដែលព្រះអង្គបានត្រាស់ដឹងនៅធម៌ណោះនិយាយអំពីកោនដញ្ញៈនិងអ្នកទាំង4រូបទៀតឲ្យឈ្មោះថាបញ្ចវគិទាំង5រូបហ្នឹងញាតិញោមតាមរកព្រះអង្គតាមចុះតាមឡើងជួបព្រះអង្គនៅឧរុវេលានសេនានិគមញាតិញោមព្រះសាស្តាព្រះអង្គគង់នៅទីហ្នឹងចូលដល់ជួបព្រះអង្គហើយក៏សុំគាល់បំរើព្រះអង្គដើម្បីជាបច្ច័យក្នុងការត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណរបស់ព្រះអង្គប៉ុន្តែការបំរើរបស់បញ្ចវគិ5រូបហ្នឹងញាតិញោមបំរើយូរយូរទៅព្រះអង្គខំអត់អាហារខ្លួនឯងញាតិញោមអត់ដំបងឡើយបន្តិចម្ដងបន្តិចម្ដងរហូតដល់ដាច់លែងសោយអាហារសោះញាតិញោមលែងសោយអាហារសោះទៅបានព្រះអង្គពិចារណាឡើងវិញកាលដែលធ្វើនេះគឺធ្វើដើម្បីបាបខ្លួនប៉ុណ្ណោះធ្វើបាបខ្លួនធ្វើទរណកម្មខ្លួនគ្មានបានផ្លូវនៃការត្រាស់ដឹងទេដូច្នេះប្រយោជន៍អ្វីក្នុងការអត់អាហារដើម្បីត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណក៏ត្រឡប់សោយអាហារវិញញាតិញោមព្រះបរមពុរិស័ទសោយអាហារវិញញាតិញោមសោយអាហារវិញបញ្ចវគិ5រូបនិយាយគ្នាថាខំបំរើអស់5 6ព្រះវស្សាហើយមិននឹងបានត្រាស់ផងអត់អាហារវេទនាឥឡូវសោយអាហារវិញធ្វើម៉េចបានត្រាស់ នេះដំបងឡើយទាយតែព្រះអង្គពិតជាបានត្រាស់ញាតិញោមចាំស្ដាប់អ្នកទាយញាតិញោមញោមអើយញោមហ្នឹងហើយដំបងឡើយអញ្ញាកោនដាញ់ហ្នឹងមិនអ្នកទាយញាតិញោមថាព្រះអង្គពិតជាបានត្រាស់ស្រាប់តែព្រះអង្គសោយអាហារវិញកោនដាញ់នឹងអ្នកទាយដូចគ្នាបបួលគ្នាតែនៅទៅអីអត់អាហារអត់ត្រាស់ផងចុះជំរំសោយអាហារវិញបានអីត្រាស់ដឹងឥឡូវមិនបាច់នៅបំរើព្រះអង្គទេឥឡូវនាំគ្នារត់ចេញទៅឲ្យនៅមួយអង្គឯងទៅមកសោយអាហារវិញហើយគ្មានទៅត្រាស់ដឹងអីទេទីខ្លួនឯងរត់ចោលខ្លួនឯងញាតិញោមមើលទីតែព្រះអង្គបានត្រាស់ដល់ទៅពេលព្រះអង្គសោយអាហារតែព្រះអង្គអត់ត្រាស់ទេនាំគ្នា5អង្គរត់ពីឧរុវេលាសេនានិគមនឹងទៅទៅកាន់ឯព្រៃអិសិបតនមិកទាយវ័នចិត្តក្រុងពរាណសីញាតិញោមទៅនៅឯហ្នឹងទៅចោលព្រះឲ្យព្រះអង្គនៅតែឯងញាតិញោមញាតិញោមដែលឃើញរូបព្រះអង្គធ្វើទុក្ករកិរិយាដែលឃើញទេយាយដែលឃើញទេបាទពេលដែលព្រះអង្គអត់សោយអាហារឃើញរូបបកាយព្រះអង្គរៀងស្គមសរសៃឡើងរវាមណាញាតិញោមពេលព្រះអង្គឃើញឆ្អឹងជនីឃើញអីដែលគេគូរូបហ្នឹងនឹងព្រះអង្គទ្រង់ធ្វើទុក្ករកិរិយាអត់សោយអាហារអស់6ព្រះវស្សាញាតិញោមណែដល់ព្រះអង្គសោយវិញញាតិញោមព្រះអង្គសោយអាហារវិញគឺសោយចង្ហាន់មធុបាយយាសរបស់នាងសុជាតាដែលនាងសុជាតាយកបាយយាសហ្នឹងមកថ្វាយព្រះបរមពោធិសត្វដំបងឡើយមិនមែនយកមកថ្វាយព្រះអង្គទេដំបងឡើយយកមកសែនទេវតាព្រោះដល់ឆ្នាំមួយឆ្នាំម្ដងមួយឆ្នាំម្ដងត្រូវតែនាងសុជាតាយកដង្វាយមកថ្វាយទេវតាក្រោមដើមជ្រៃដោយសារនាងបានបន់ទេវតាថាសូមឲ្យខ្ញុំបានកូនសូមឲ្យបានកូនប្រុសមុនគេហើយបើសិនជាខ្ញុំព្រះអង្គបានប្តីសូមឲ្យបានប្តីនឹងមានឋានៈនិងមានជាតិមានត្រកូលស្មើគ្នាកាលណាបើសិនជាបានសម្រេចខ្ញុំនឹងធ្វើដង្វាយថ្វាយរាល់ឆ្នាំដល់ទៅពេលព្រះបរមពោធិសត្វព្រះអង្គចេញអំពីការធ្វើទុក្ករកិរិយារបស់ព្រះអង្គទៅគង់ក្រោមដើមជ្រៃដែលនាងសុជាតានឹងថ្វាយនឹងញាតិញោមក្នុងឆ្នាំទី20ឯដែលនាងសុជាតាថ្វាយនឹងគឺមុននឹងថ្វាយឲ្យនាងទាសីមកបោសសម្អាតត្រង់ចំណុចដើមជ្រៃហ្នឹងនាងទាសីមកដល់ឃើញព្រះអង្គគង់ក្រោមហ្នឹងញាតិញោមឃើញព្រះអង្គដំបងកាលនោះគ្មានភិក្ខុសង្ឃបួសគិតថាមិនមែនជាមនុស្សធម្មតាទេពិតជាទេវតាព្រោះស្លៀកពាក់ខុសគេដំណើរបែបទេវតាត្រឡប់ទៅវិញទៅប្រាប់អ្នកមនាងអ្នកមនាងថ្ងៃហ្នឹងអស់ចាជាងរាល់ឆ្នាំអ្នកមនាងមានទេវតាចាំមកទទួលដង្វាយរបស់អ្នកមនាងហើយអ្នកមនាងគឺនាងសុជាតាហ្នឹងឮតំណឹងអញ្ចឹងញាតិញោមរៀបចំចាត់ចែងដោយរសនៃទឹកដោះគោញាតិញោមហើយការរៀបចំចាត់ចែងនោះមានទេវតាផងមានប្រអិនផងមានព្រះព្រំផងមានទេវតានេះទេវតានោះដែលមានន័យច្រើនក្នុងពុទ្ធប្រវត្តិដែលព្រះអង្គសម្ដែងណាញាតិញោមគឺដំណើររឿងរបស់ព្រះអង្គរហូតយកមកថ្វាយព្រះអង្គបាយយាសនឹងដែលព្រះអង្គលោកទទួលបាយយាសនឹងបានព្រះអង្គពូតដល់49ពំនូតញាតិញោមហើយ49ពំនូតហ្នឹងព្រះអង្គសោយតែម្ដងឯងម៉ត់ញាតិញោមមកពំនូតមកពំនូតប៉ិនប៉ិនគ្រាប់ថ្នោតណាញាតិញោមដឹងហ៎ហើយថ្នោតមិនមែនថ្នោតសម័យយើងអីថ្នោតសម័យព្រះមិនដឹងប៉ុន្មានណាញោមណាបែបមកគ្រាប់ប៉ិនគ្រាប់បាល់ទាត់អីនោះមិនដឹងហ្នឹងហើយហើយពូតប៉ិនប៉ិនគ្រាប់ថ្នោតហ្នឹងញាតិញោម49ពំនូតព្រះអង្គសោយតែមួយអង្គឯងម៉ត់ទៅញាតិញោមឃើញទេមួយអង្គឯង49ពំនូតបំណាច់នឹងអត់បាយ6ឆ្នាំហើយណាញោមណាសោយឲ្យណានៃលោមើលហ្នឹងហើយទុក្ករកិរិយាអត់សោយអាហារ6ព្រះវស្សាសោយវិញសោយម្ដង49ពំនូតមួយពំនូតមួយពំនូតប៉ិនប៉ិនគ្រាប់ថ្នោតតែអស់ចាត្រង់ចំណុចថាព្រះអង្គសោយ49ពំនូតហើយអត់សោយអាហារអស់49ថ្ងៃដែរញាតិញោមអស់ចាត្រង់ហ្នឹងណាញាតិញោមមនុស្សយើងហូបពីព្រឹកល្ងាចហូបទៀតអត់ហូបអត់ល្ងាចដល់ទៅពេលហូបពីព្រឹកថ្ងៃត្រង់ហូបទៀតអត់អញ្ចឹងមួយថ្ងៃវាត្រូវយ៉ាងតិច3ពេលមែនទេញាតិញោមតាមស្រួលចាប់លោកទេត្រឡប់ទៅវិញបាយកកទៀតផងមិនដឹងណាញោមណាអញ្ចឹងមនុស្សយើងវាត្រូវច្រើនពេលតែព្រះសម្មាសម្ពុទ្ធព្រះអង្គសោយ49ពំនូតហ្នឹងណាញាតិញោមអត់សោយអស់49ថ្ងៃដែរពេលដែលព្រះអង្គទ្រង់សោយហើយយកភាជនៈ របស់នាងសុជាតាដែលប្រគេនយកមកផ្សងក្នុងឆ្នេរនៃស្ទឹងហ្នឹងញាតិញោមក្នុងទឹកនៃស្ទឹងហ្នឹងហើយព្រះអង្គទ្រង់អធិដ្ឋានថាបើសិនពិតជាអាត្មាអញត្រាស់ដឹងនាពេលថ្ងៃហ្នឹងមែនពិតប្រកបនឹងបានត្រាស់ដឹងមែនសូមឲ្យភេជ្ជៈនេះអណ្ដែតប្រច្រាស់ទឹកឡើងបើសិនជាមិនបានត្រាស់ដឹងទេសូមឲ្យភីកនេះអណ្ដែតបណ្ដោយទឹកទៅខណៈពេលហ្នឹងព្រះអង្គបណ្ដែតភីកទៅភីកហ្នឹងអណ្ដែតប្រច្រាស់ទឹកបាន80ហត្ថញាតិញោមអស់ចាត្រង់ហ្នឹងញាតិញោមមើលហើយទឹកកំពុងតែហូរត្របាញ់ញាតិញោមដាក់ទៅមិនគប់3ឡើយអណ្ដែតឡើងប្រច្រាស់ទឹកវិញញាតិញោមអណ្ដែតបាន80ហត្ថក៏លិចទៅទង្គិចនឹងភីករបស់ព្រះពុទ្ធមុនមុនមានព្រះពុទ្ធកុកសន្ធោព្រះពុទ្ធកោណាគមនោព្រះពុទ្ធកាសបោដែលព្រះភីជនៈទាំងបួកទាំង3នោះបានបដោះស្ថាននៅឯឋានប្រជុំនេះឯភីជនៈរបស់ព្រះសមណគោតមក៏ទៅទង្គិចជាមួយនឹងភីជនៈទាំង3នោះហើយចូលសោកពីក្រោមញាតិញោមពេលដែលចូលសោកពីក្រោមឋានប្រជុំនេះទាំងមូលត្រូវអាកើញាតិញោមត្រូវរំជួយស្ដេចកាលនាគញាតិញោមស្ដេចកាលនាគដេកម្ដងភ្ញាក់ម្ដងតែព្រះពុទ្ធត្រាស់ដឹងមួយអង្គឯងបើព្រះពុទ្ធអត់ត្រាស់ដឹងឥឡូវពងដេកទៀតដែរញាតិញោមតោះដល់ពេលព្រះពុទ្ធត្រាស់ដឹងមួយអង្គពេលដែលភីទៅទង្គិចគ្នាបានស្ដេចកាលនាគភ្ញាក់ម្ដងទៀតញាតិញោមតោះដល់ពេលទៅទង្គិចស្ដេចកាលនាគភ្ញាក់ឡើងដឹងគេថាម៉េចឯងញាតិញោមអេម្សិលមិញព្រះត្រាស់ហ្មងឥឡូវត្រាស់ទៀតទៅវិញរកដេកបានសោះអញ្ចឹងណាញាតិញោមហើយមិនមែនតែស្រួលអីញាតិញោមព្រះអង្គត្រាស់ដឹងម្ដងម្ដងរាប់ម៉ឺនឆ្នាំណាញាតិញោមមកបានត្រាស់ដឹងណាញាតិញោមហើយក៏ស្ដេចកាលនាគបន្លឺដូច្នេះថាឥឡូវនេះមានព្រះដ៏មានព្រះភិក្ខត្រាស់ដឹងប្រកបក្នុងលោកទៀតហើយណែព្រះអង្គផ្សងភីកហ្នឹងហើយញាតិញោមទ្រង់តាំងចិត្តអធិដ្ឋានដោយព្រះអង្គអធិដ្ឋានខ្លួនលោកថាសក់ក្តីស្បែកក្តីសរសៃក្តីឆ្អឹងក្តីបើសិនជាមិនបានត្រាស់ដឹងទេសូមឲ្យរីងស្ងួតទៅចោះយើងមិនក្រោកចេញចាកអំពីគុលនៃពោធិព្រឹក្សនេះបានឡើយរហូតដល់បានត្រាស់ដឹងប្រកបញាតិញោមត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណប្រកបឡើងក្នុងលោកនាថ្ងៃ15កើតពេញបរមីខែអីញោមខែអីខែពិសាហ្នឹងបានអ្នកគ្រាន់អ្នកញោមហ៎ណាញោមណោះណាញោមកចាងណោះហ្នឹងបានអ្នកគ្រាន់ណាញោមចឹងព្រះអង្គត្រាស់ដឹងក្នុងថ្ងៃ15កើតពេញបរមីខែពិសាព្រះអង្គចាប់ពីសោយចង្ហាន់រហូតដល់49ថ្ងៃទៀតបូកសរុបគុណគូទៅវាស្មើនឹង7សប្តាហ៍ពេលដែលព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណគ្រាន់តែអង្គុយលើរាជបល្ល័ង្ករបស់លោករតនបល្ល័ង្ករបស់លោកគឺអស់7ថ្ងៃគង់នៅជ្រុងឯសាននៃរតនបល្ល័ង្ករបស់លោកដោយមិនព្រិចប្រណេតសោះអស់7ថ្ងៃហើយយើង7ថ្ងៃអត់ព្រិចបានទេញាតិញោមភ្នែកយើងហ្នឹងមួយថ្ងៃបានផងណាយាយណោះណាយាយណោះកណាដូចស្ពឹកណោះហ្នឹងហើយយើងបើសិនជាថា1ម៉ោងអត់ព្រិចក៏មិនបានទេតែព្រះសម្មាសម្ពុទ្ធ7ថ្ងៃអត់ព្រិចទេញាតិញោមរហូតដល់ព្រះអង្គចេញអំពីទីទិសឯសាននឹងមកព្រះអង្គនិមិត្តទីចង្ក្រមកែវអស់7ថ្ងៃទៀតព្រះអង្គនិមិត្តទីចង្ក្រមកែវអស់7ថ្ងៃគង់នៅក្នុងផ្ទះកែវដែលជាវិការៈនៃព្រះធម៌ទាំង84000ព្រះធម្មខណ្ឌហើយអស់7ថ្ងៃទៀតព្រះអង្គទ្រង់ចង្ក្រមលើភ្នំលិមុទៀតព្រះអង្គទ្រង់អធិដ្ឋានបដោះស្ថានដោយសោយវិមុតតសុខអត់សោយអាហារទេញាតិញោមអធិដ្ឋានព្រះអង្គអញ្ចឹងអត់សោយអាហារទេអស់7សប្តាហ៍ក្នុងសប្តាហ៍ជាទីចុងបញ្ចប់ញាតិញោមដោយព្រះដ៏មានព្រះភិក្ខព្រះអង្គប្រមាលមើលនៅសត្វលោកទាំងអស់ថាសត្វទាំងឡាយកំពុងតែក្រាស់ដោយកាមសត្វទាំងឡាយកំពុងតែញៀនញ៉ាមដោយរឿងកិលេសរឿងតណ្ហាសត្វទាំងឡាយមិនអាចស្ដាប់ធម៌តថាគតបានទេព្រោះធម៌របស់តថាគតមានកម្រាស់ក្រាស់ក្រៃណាស់ដូច្នេះសត្វទាំងឡាយមិនអាចស្ដាប់បានទេហើយក៏មិនងាយនឹងស្ដាប់ធម៌តថាគតឡើយប្រយោជន៍អីទៅណោះដើម្បីការសម្ដែងធម៌ប្រោសសត្វដូច្នោះគួរនឹងទុកបកាយឲ្យតនេទៅចោះមិនបាច់សម្ដែងធម៌ក៏បាន បរិវិតកៈព្រះអង្គប៉ុណ្ណឹងណាញាតិញោមគ្រាន់តែបរិវិតកៈការគិតរបស់ព្រះអង្គទេជ្រាបដល់សហមបតីព្រំញាតិញោមសហមបតីព្រំគិតថាបើសិនជាអាត្មាអញមិនចុះទៅអរតនីនិមន្តព្រះសម្មាសម្ពុទ្ធសម្ដែងធម៌ទេពិតជាព្រះអង្គអត់សម្ដែងទេព្រោះអីព្រះអង្គព្រះវិតកៈថាធម៌អាព្រះអង្គជ្រាលជ្រៅសត្វទាំងឡាយមិនស្ដាប់ដូច្នេះគួរនឹងអាត្មាអញទៅអរតនីព្រះអង្គធ្វើដំណើរមកញាតិញោមធ្វើដំណើរចេញអំពីឋានព្រហ្មលោកឆ្ពោះមកកាន់ទីព្រៃដើមកេះដែលព្រះអង្គគង់ហ្នឹងញាតិញោមមកដល់នឹងពន្លឺភ្លឺស្វាងញាតិញោមពេញព្រៃនឹងភ្លឺដោយពន្លឺរស្មីអំណាចនៃព្រហ្មណាញាតិញោមចូលមកដល់ផ្គងអញ្ជលីលើកហាត់ទាំងពីរថ្វាយបង្គំព្រះដ៏មានពភាកដោយពោលពាក្យថាព្រមនីចលោកាធិបតីសហមបតីកតញ្ជលីអន្ធិវរង្យាចដ្ឋសន្តិរសត្តាបរិជ្ជៈមិនទៀតហ្នឹងហើយលោកអាចារ្យព្រំមិញហ្នឹងញាតិញោមបាទអាត្មាថាឲ្យចប់ទៅដាច់ជើងអាចារ្យអស់ហ្នឹងហើយអញ្ចឹងពោលពាក្យព្រំអញ្ចឹងឯងដែលព្រះដ៏មានពភាកព្រះអង្គបានទទួលពីអរតនីអំពីព្រំមកថានឹងសំដែងធម៌ដែលមានការប្រែនឹងគ្រាកាតគ្រាមិនការព្រំមិនសួរលោកចាដឹងដឹងខ្លួនឯងអាត្មាមិនបាច់ទេណាព្រោះអាត្មាមិនមែនអ្នកព្រំអាត្មាអ្នកទេណាញាតិញោមហ្នឹងហើយដល់ទៅពេលទូលពីអរតនីព្រះអង្គហើយព្រះអង្គក៏ទទួលសំដែងធម៌ទៅបានទម្លាប់នឹងជាប់តាំងពីព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងមករហូតដល់សប្តាហ៍ថ្ងៃហ្នឹងបើសិនជាធម៌ទេសនារបស់ព្រះអង្គមិនមានអ្នកព្រមរតនីទេអត់មានលោកទេសទេណាញាតិញោមញោមអើយទៅបានមានព្រមរតនីលោកហ្នឹងណាញាតិញោមប៉ុន្តែព្រំកាលនោះស្អាតស្អាតព្រំមកឡូវដូចមិនសូវស្អាតណាញោមណាហ្នឹងហើយព្រំនេះដូចគ្រាន់បើតិចព្រំប្រុសហើយបើព្រំស្រីចប់ហើយនេះហ្នឹងហើយអីថាអញ្ចឹងនិយាយព្រំនេះអន់ចិត្តទៀតទៅចាអញ្ចឹងដល់ទៅពេលព្រំហើយទទួលអរតនីសំដែងធម៌ហើយព្រះសាស្តាព្រះអង្គទ្រង់ពិចារណាតើគួរឲ្យតថាគតទៅសំដែងធម៌ប្រុសអ្នកណាមុនគេទៅណោះពិចារណាមើលតើអ្នកណាមានឧបការៈច្រើនជាងគេលើតថាគតពិចារណាដល់គ្រូព្រះអង្គញាតិញោមឧត្តកតបោះនិងអូឡារៈតបោះប៉ុន្តែគ្រូមួយក៏ស្លាប់អស់មួយអាទិត្យទៅហើយឯគ្រូមួយទៀតទឹមតែស្លាប់ថ្មីថ្មីនឹងឯងទៅបានព្រះអង្គពិចារណាតើអោគ្រូឯគ្រូពិតជាមានពិតជាគ្មានភ័ព្វមែនស្លាប់ទៅដោយមិនបានស្ដាប់នៅពធដែលចេញមកអំពីព្រះអង្គរបស់ព្រះសម្មាសម្ពុទ្ធហើយព្រះអង្គពិចារណាទៀតតើអ្នកណាទៀតមានគុណូបការៈលើតថាគតទៅពិចារណាទៅឃើញបញ្ចវគិ5រូបញាតិញោមដែលខំបំរើព្រះអង្គអស់6ព្រះវស្សាហ្នឹងណាញាតិញោមពិចារណាទៅពិចារណាមកតើឥឡូវនេះបញ្ចវគិនៅទីណាទៅព្រះអង្គទ្រង់ពិចារណាសម្លឹងមើលឃើញនៅឯព្រៃអេសិបតនមិកទាយវានញាតិញោមហើយបើគិតជាចម្ងាយដីបច្ចុប្បន្នស្មើនឹង200គីឡូណាញាតិញោមកន្លែងឧរុវិលាសេនានិគមទៅព្រៃអេសិបតនមិកទាយវានចិត្តក្រុងសាវត្ថីនោះពរាណសីនោះគឺចម្ងាយដី200គីឡូព្រះសាស្តាព្រះអង្គអត់ហោះទេញាតិញោមព្រះអង្គអត់មិនចេះមិននោះមិនហើយមិនហើយមិនហើយគុណលឺងោកងោកវាចូល record វាអត់ស្ដាប់បានក្នុងប៉ុស្តិ៍រថយោហ្នឹងហើយអនុមោទនីដាច់ធរអស់លីងដល់ណាឯងញោមមិញហ្នឹងដល់ណាហើយយាយយាយវ៉ែនតាខ្មៅដល់ណាហើយយាយបើដល់ត្រង់ចំណុចថាព្រះអង្គលោកនិមន្តទៅព្រៃអេសិបតនមិកទាយវានព្រះអង្គអត់ហោះទេញាតិញោមព្រះអង្គសម្ដែងរិទ្ធក៏បានហោះក៏បានតែព្រះអង្គនិមន្តដោយតាមផ្លូវជាលំដាប់គឺថ្មើរជើងញាតិញោមនិមន្តតាមផ្លូវនឹងរហូតមកដល់ព្រៃអេសិបតនមិកទាយវានដឹងមិនទេទៅដល់ព្រៃហ្នឹងញាតិញោមបញ្ចវគិ5រូបគេនៅសបាយគ្នាគេ5រូបហ្នឹងកោះកគ្នាគេណាស់ញាតិញោមប៉ុន្តែព្រះដ៏មានពភាកលោកនិមន្តចូលមកដល់ក្នុងព្រៃហ្នឹងអ្នកទាំង5រូបហ្នឹងឃើញព្រះអង្គហើយគេនិយាយគ្នាណ៎ណ៎ណ៎ឃើញហ៎ណ៎ព្រះសទ្ធត្ថមកបែបគ្មានអ្នកបំរើហើយមើលទៅ មកឲ្យយើងបំរើទៀតដែរខំបំរើអស់6ព្រះវស្សាមិនបានត្រាស់ផងឥឡូវហ្នឹងបែបខ្វះអ្នកបំរើហើយមើលទៅបានជាខំដើរមកដើម្បីឲ្យយើងបំរើយើងប្រយោជន៍អីបំរើព្រះអង្គទៀតដល់អត់បាយអស់6ព្រះវស្សាមិនទាំងត្រាស់ផងត្រឡប់សោយអាហារវិញបែរជាត្រាស់កុំបាច់ចាំក្រាលអាសនៈមិនបាច់ចាំរៀបចំទឹកក្តៅទឹកត្រជាក់ទទួលទេព្រមព្រៀងគ្នាអញ្ចឹងញាតិញោមមកសន្ទុះព្រមព្រៀងគ្នាទៀតហេអត់ទេឥឡូវយើងក្រាលចោលបើលោកគង់ស្រែលោកទៅក្រាលចោលហើយមិនបាច់ធ្វើនិយាយរយណាញាតិញោមឆ្លើយដែរតាញោមណោះព្រះណាយើងគិតមើលព្រះណាហើយដោយថាអត់បានត្រាស់ប្រយោជន៍អីក្រាលអាសនៈហើយដល់ហើយអ្នកមកផ្សេងទៀតគិតដែរហេក្រាលអាសនៈដូចសមហើយប៉ុន្តែបើអត់ទឹកក្តៅទឹកត្រជាក់ដូចមិនសមឥឡូវដាំទឹកក្តៅទឹកត្រជាក់ឲ្យទុកចោលហ្នឹងលោកមិនប្រើអត់ទៅប៉ុន្តែខណៈពេលដែលព្រះអង្គលោកយាងមកដល់ទីហ្នឹងណាញាតិញោមធ្លាប់តែកតិកាជាមួយគ្នាពិភាក្សាគ្នាព្រមព្រៀងគ្នាតែធ្វើដូច្នោះដល់ពេលព្រះអង្គមកដល់ភ្លេចខ្លួនញាតិញោមអង្គខ្លះរត់ទៅទទួលបាតទៅខ្លះទៀតរត់ទៅទទួលសង្ឃដីខ្លះទៀតរត់ទៅទទួលក្រាលអាសនៈហើយក៏រតនាព្រះអង្គគង់ទៅតែគង់ក៏គង់ចាស់ព្រមព្រៀងគ្នាតែមិនខ្ចីនិយាយរមបាត់ញាតិញោមព្រះអង្គគង់នៅទីអាសនៈហ្នឹងហើយ5រូបមានអង្គណានិយាយរមមួយញាតិញោមអត់សោះអត់មានរូបមួយណាកោដាញ់ក៏មិននិយាយរកព្រះអង្គផតយៈក៏មិននិយាយរកព្រះអង្គអសជិមិននិយាយរកព្រះអង្គមហានាមក៏អត់វបៈក៏អត់អត់មានអ្នកនិយាយរកព្រះអង្គព្រះអង្គទ្រង់ត្រាស់ថាមនាលអ្នកទាំងឡាយសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនា។